จะสมสักก้มเวททำไมในการวิธีสกีเล็กนะบีไอจีเวอันนี้มีอะไรพลายจ้ะสมเจอหลบบีไอจีบาทดอยซาตอนนี้โครกับบ้านซอนญาทานในเรื่องเกย์ระบบเรื่องเกย์ระบบนี่จะเมื่อถ้าตาเรื่องเกย์นั้นอย่างนั้นต่อไปเรื่องเกย์นั้นเถอะยื่นโจดอการในที่เรื่องสร้างอะไรไปเรื่องต้องออกในตำแหน่งខ្ញុំមិនចង់និយាយទេប៉ុន្តែបើសិនជាមិននិយាយវាបាត់បាំងរឿងហ្នឹងជ្រៅទៅជ្រៅទៅអត់មានអ្នកគោះមកចាអត់មានអ្នកអភិរក្សបាទកាលនោះអ៊ីតមានអាយុប្រហែលជា14ឆ្នាំឯង15ហើយបងហ្នឹងហើយ14 15ហ្នឹងប៉ុណ្ណឹងបកាយទៀតឃើញឯងចូលហាត់លខោនហ្នឹងចាដល់លេងដំបងហ្នឹងទៅហាត់បានមួយថ្ងៃតែបើលខោនចេញលេងតែទៅដល់ខ្វះតួខ្វះតួម្ដាយចាបាទតួម្ដាយម្ដាយបោះចៅមាណពហ្នឹងដល់ពេលអញ្ចឹងគេរមនឿអត់បានគេដាក់ឲ្យអូនអ៊ីតហ្នឹងដើរតួម្ដាយចាប្រាតិចទៀតក្រុមចៅចាញ់ទៅប្លន់ចាក់ងាប់ហ្នឹងឯណាគេប្រាប់ឲ្យនេះមានស្ដាប់ដល់លើលើលើលេងដល់ហ្នឹងដល់ពេលចាញ់វឹបគេទៅភ្នាក់ដៃពុនគេអូនចេះអូនចោយហើយរៀបរាប់ពីជីវភាពក្រីក្រអញ្ចឹងណាតែបើចោចាញ់ទៅហោះអូកាយវិការទៀតនេះកាយកន្លែងហ្នឹងមានធាក់អ្ហាបើអញ្ចឹងមកចោដល់យោអាកាចាមីកាចាកោតខ្ញុំកាលនេះតែចឹងហ្នឹងអាហ្នឹងខ្ញុំនិយាយតែបងខ្ញុំអត់ចេះនិយាយចាប់ចាស់ទៅចឹងហ្នឹងហើយនៅនៅតាមភូមិមកលេងឲ្យធំដុំលេងសម្រាប់អ្នកភូមិមើលឯងយោអាកាចាមីកាចាកោតទ្រព្យសម្បត្តិរបស់ឯងដូចណាយកមកឲ្យអញយកធំមកអត់មានទេលោកម្ចាស់អត់មានទេអត់មានទេចោកញ្ចក់វឹបចាក់ចំប្តីឯណាពឹបដៃគេងាប់អ្ហាងាប់ព្រលឹងចឹងតែនេះនៅអូពុកវាពុកវាពុកវាដឹងខ្លួនឡើយពុកវាដឹងខ្លួនហ្នឹងចង់ចោលគេថាអឺយើងត្រួតសម្បត្តិអញភ្លាមយើងអត់មានទេយើងមានតែចោលចាក់ព្រឹបចាក់ព្រឹបទៀតនេះណាពុកវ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 ាខ្មោចហ្នឹងណាអូខ្ញុំជីកក្បាលទៅជីកមកក្រាបមកក្រាបមកចាំជីកក្រាបហ្នឹងចោលថាយើងសម្លាប់ឯងបានសម្រេចហើយគេថាជីកស្មៅត្រូវជីកជាងឫសតែងើបឡើងពុកវាពុកវាពុកវាដល់ធ្វើមិនយើនៅរស់ចាក់ថែមកដល់ទៀតពុបគេស្ដាប់ទៀតគេស្ដាប់ថាញ៉ៃងាប់ទៅទួនឹងញ៉ៃងាប់ទៅទួអត់ងាប់ចាំព្រឹមតែមកដល់ទៀតដកភិចមកដល់នោះពុកវាពុកវាពុកវាចោលខាងវិញទៅមកជើងបាំងចូលក្នុងបាត់ចូលនៅអានាងផ្លុកតែគេថាយើងខ្លាំងអញ្ចឹងជីស្មៅគឺជីជើងឫសមកផ្លែតវាមកពុកវាចូលក្នុងហើយមកចេញមកទៀតចោលចោលអស់តម្រេះលើកជើងបឹកជន់កមកឬនៅរឺរួចនៅរួចអាជន់កហើយនៅនៅគូនេះពុកនៅកវីគូទៀតនៅកវីគូដល់ចៅពីរនាក់មួយជន់ជើងមួយជន់កបានជាប់លើករឺរួចមកនោះអត់ព្រមចាញ់ទេចាញ់អត់ងាប់ហ្មងអត់ងាប់មករឿងអត់ងាប់ចាញ់ទៅតួនឹងហ្នឹងអាចាក់ងាប់អត់ងាប់ទេអត់ងាប់ទៀតអ្ហ្មិចក៏នៅតែពុកវាពុកវាដាក់មកជើងផុសហើយនៅតែពុកនេះបាត់ហ្នឹងបាត់បោនេះណាបាត់សម្បត្តិបាត់លេងដំបងលេងនៅវត្តប្រខែចាមានរឿងមួយដែរដូចលខោនហ្នឹងណាគេខ្វះតួយកតួជំនួសដែរហើយថ្ងៃហ្នឹងឡើងលេងលខោនចៃដន្យហៅប្រពន្ធហៅម៉ែក្មេងហៅបងថ្លៃមកមើលជុតបាយមួយយកដកដើមមកឲ្យទៅឲ្យចេញចេញហ៎ចេញកាក់ពងប៉ាំងពងប៉ាំងពងប៉ាំងចាក់យកចាក់ឈុតណាពងប៉ាំងពងប៉ាំងយកគេចាក់គេបាយប្រឹងគេចាក់ដើមហើយមិនងប់អានោះវាធំបានវាចេះកាប់កាប់ហើយមិនងប់គេសួរអញ្ចឹងវាធំពេលថាអញងប់មិនប្រពន្ធអញមកមើលនេះម៉ែស្បីក៏បោអញខំបែរតួឯងខំទៅរឹងញុំណាអត់ទៅងប់ខំបែរតួឯងផងអញងប់មិនកាប់អត់ចប់ទេមកយប់ទៅខ្លួនតឲ្យមួយទៀតចាបងឈ្មោះគាត់ងាត់ងាត់ត្រង់ឲ្យគាត់កាន់ត្រោសោហើយគាត់តួកាចហ្នឹងហើយទៅតច្បាំងជាមួយចៅមនុស្សទៅតឈ្នះចៅមនុស្សណាចាបងច្បាំងនេះប៉ង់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 ចោដាវសិតតែធ្វើពីខ្នងកង់ប៉ង់ប៉ង់វត្តមិនខុសតនេះប៉ង់ឈាមហូវ៉ាវបងទៅបងតួកាចចូលក្នុងខ្លុកអ្នកដឹងរឿងអញបាយឈ្នះវាអានោះចូលអីឈ្នះមិនឈ្នះមិនមើលឈាមមកឈាមមកឈាមមកដល់មកអីមើលឈាមមកឈាមមកដល់មកជួយរួយជួយឈាមឈាមឈាមអត់មិនឈ្នះចាំជប់លេជប់លេទៅអត់ជប់ចាំលេទួតទៅឈ្នះប៉ុន្តែនេះបានឈាមអត់ហ៊ាននៅទៀតនេះឈាមមកដាក់បាច់ចាញ់ចាញ់ចាឲ្យបងប្រុសមានរឿងអីហ៎យាយយើងថាទៅយាយចឹងនៅឃើញនៅក្បែរផ្ទះខ្ញុំមួយវាយវាយវាយពេកចឹងនៅក្បែរផ្ទះខ្ញុំមួយដូចថាអត់បងកាត់ប្រសាទខាងខ្ញុំខាងខ្ញុំសបាយដល់ពេលខាងបងស្វាយពេញមិញមិញបងនៅខាងពេញបង
เออกัญญาลักษณะปั้นมาอยู่สบายได้สบายสบายอ่ะบ่สบายมันสบายแล้วกับกองล่ะสู้รอบเยอะจังสกปรกទៅណាក៏គេស្គាល់តែរឿងកាត់តាមឲ្យមួយទៀតមួយបងខ្ញុំគាត់គាត់គាត់ថាដូចថាទៅមកចូលធ្វើការដបងបងខ្ញុំចាដល់ពេលចឹងគាត់មីងខ្ញុំហ្នឹងគាត់នៅស្រែគាត់អត់មានមនុស្សពេញតែបងខ្ញុំហ្នឹងនៅពេញដល់ពេលបងខ្ញុំមិនទាន់បានទៅផងទៅតែទៅថាំងទៅលេងផ្ទះអីចឹងគាត់ហ្នឹងនិយាយកាច់មុនហ្នឹងអត់នេះឯងមើលម៉ាន់មើលអីវាស្រែទៅឆែបងខ្ញុំអីម៉ៅបពឹកបងនេះហើយនោមនេះមើលម៉ាន់មើលអីនោះស្រែអញតបប្អូនអញមកនិយាយទៅមកមិននិយាយទៅមកចាតោះបន្តយើងទៅបាយទៅបាយឡើយនៅទៅយើងក្បែរផ្ទះមួយអ៊ុំខ្ញុំនៅក្បែរផ្ទះអ៊ុំបាទអ៊ុំនៅចិត្តផ្ទះហ្នឹងណាហ្នឹងហ្នឹងអ៊ុំបាទនៅចិត្តផ្ទះហ្នឹងដូចថាគាត់កំពុងតែសម្រានថ្ងៃណាកំពុងសម្រានថ្ងៃតគាត់ញាក់ពីសម្រានថ្ងៃសម្រានថ្ងៃមិនសម្រានដាច់ដេកថ្ងៃហ្នឹងណាថ្ងៃដេកព្រោះតែមនុស្សយើងដេកពេលថ្ងៃបាទដេកពេលថ្ងៃហ្នឹងចាស់ចាស់គាត់ស្នាមក្លៀកខោខ្លីស្មើនេះហ្នឹងចុះចាបាទតតគាត់ភ្ញាក់ពីសម្រានពេលថ្ងៃហ្នឹងបានកម៉ាបងកមួយដើរទៅសំដៅទឹកទៅដល់បៀតបាត់ទឹកស្ងាប់ទៅហមគាត់ផ្លាស់កម៉ាហើយអីហើយតនេះឆ្លៀកកម៉ាហើយដាក់ខោនៅក្បែរមាត់ទឹកចាប់លឺកែចែកគុលទៅជុំគេចេះជួយផងភ្លើងចេះផ្ទះជួយផងភ្លើងចេះផ្ទះអ៊ំនោះគាត់កុនខ្លាំងពេកឬកែចែកហ្នឹងមិនទាន់បានមុជទឹកណាមិនទៅឈួលទៅគេបាត់ទៅជួយបលត់គេចាប់ទៅដល់អាក្បែរផ្ទះភ្លើងឆេះហ្នឹងគាត់ភ្លេចទៅថាជួយគ្នាជួយគ្នាជួយគ្នាគាត់អសន់ខ្លាំងពេកនឹកអត់គាត់អត់ដឹងខោនៅមាត់ទឹកដោះកសែងពីចង្កេះមកក៏វត្តជួតក្បាលពឹបចេះចែកជួយគ្នាជួយគ្នាទៅដល់បងចាស់ផ្ទះគាត់ពងយំឃើញកុកនោះប៉ិនណាអីគាត់ជុលអូមអើយអូមឯងមកអីធ្វើម៉ាំងម៉ាំងអូមកុកនោះទៅវិញដើរអត់ហ៊ាននឹកនេះដើរដូចបាត់តែកេះគាត់គាត់ខ្មៅអីណាបើសវិញនៅនឹងបងបើទីហោថាបើសដូចបងក៏នៅតែមានខ្មៅបើកដប់ដូចកញ្ញាថាចឹងណាកញ្ញាអូយខ្ញុំមកភ្លេចរឿងហ្នឹងហើយខ្ញុំរំលឹកមកទៀតអូយអូយគាត់ណាចាំមកទៀតណាក៏វាមុនគាត់ដឹងគាត់ដឹងកញ្ញាកញ្ញាខ្មៅខ្មៅបងមានមានអីអើតរឿងយើងរឿងយើងហ៎ដូចសលាក់ម្ដងរឿងអីគេមកអូអីយើងក៏ប្លែករឿងទៅក្នុងម៉ោនោះចាំសើចបងចាំសើចអត់ទេខ្ញុំដល់ជួបគាត់អញ្ចឹងនឹកឃើញរឿងរឿងរឿងមិនរឿងក្ប្លែងមិនដឹងក្ប្លែងមិនខ្លាញ់សើចមិនសើចមិនដឹងណាសើចខ្លួនឯងសើចខ្លួនឯងខ្ញុំទៅលេងស្រុកប៉ាខ្ញុំគាត់នៅតនីដែរតែប៉ាខ្ញុំគាត់អ៊ំខ្ញុំគាត់និយាយដូចពូអញ្ចឹងមិនខ្ញុំហៅបងខ្ញុំហៅពូចាអត់អីក៏ខ្ញុំអត់ប្រកាន់រៀងច្បាប់ម៉ាម៉ាគាត់ដល់ឃើញគាត់ហៅខ្ញុំអើឆ្លាក់អើឆ្លាក់ហើយនោះឆ្អាតមកមកអើយមិនដឹងនៅណាទេអាអញជ្រៃឃើញហើយនៅស្រុកពេញម៉ាម៉ានិយាយច្បល់ហើយម៉ាម៉ាពីមុនឡើងខ្មៅកង្វក់អើយអខកអខកម៉ាម៉ាដល់ពេលនិយាយគាត់ឆោតហើយម៉ានេះទាំងណាហើយមនុស្សទាំងណាឆ្លាក់អើហើយឆ្អាតម៉ាម៉ាហើយនៅពេញហើយរៀងឆោច្បាប់មកអើយម៉ែអើហើយនៅមិនហាច់ឈុកច្បាយមួនខ្ញុំហាងសុកសบายវិញអាយឈិញមកចុកអានចានអូនមកហូបនំចុកចានណានិយាយបានឈុំអាយទេម៉ៃអូហើយមិនហើយអូនអូនិយាយបានទៅផ្ទះម៉ៃអូហើយនិយាយពីចបោគេហ្នឹងរឿងបបូផក់ម៉ាម៉ាមកអូនអើយនិយាយក្បឹងគេផក់ម៉ាម៉ាអញមិនដឹងមើលផ្ទះគេមួយណាអូនអញនៅជ្រុកអញរឿងជ្រួលម៉ាម៉ាអញរឿងនៅវាច្រែមិនចូលបាក់ទេអាតែអញឈុំហើយម៉ាត់មកអញធ្វើអីរឿងឆោឆោម៉ាម៉ៃអូនមកឆោដូចអិនធនូហើយអូនចូលអត់ទៅអូម៉ែអូហើយចាំហើយរឿងច្បាស់មកម៉ាមអូនណាអញនិយាយរឿងហ្នឹងមានចំណាំងណាមអូនណារូបរៀងហ្នឹងចឹងឆ្អត់ឆ្អាតមកម៉េចហើយឯងឈរទៅអន្តនោចាញ់ធ្វើអីមួយខ្ញុំថាងមានធ្វើអីទេមិញហើយញ៉ាំញ៉ាំបាយធម្មតាអើនិយាយវាអញប្រាប់ប្រាញ់ណាអញញ៉ៅនំចុកអូហើយ3 4 5ច្បាយអូហើយឈីអស់ហ្នឹងណាម៉ាមិនតាន់អស់3ច្បាយគត់ហ្មងក៏សួរញ៉ាំ3ច្បាយគត់ញ៉ាំ3ច្បាយអូហើយឈីអស់ហ្នឹងខ្ញុំថាអើខ្ញុំមកឆ្អែតផងអើចាំផ្ញើពីច្បាយវាទៀតអូចុះហើយទៅអើហើយឈីទៀតណាណាយកពីច្បាយផានទៅទៀតណាបងហើយឈីឆ្អែតអត់មកច្បាយអើយកមកច្បាយថាំទៀតបងឈីឈីចាញ់នេះអើហើយនឹងឈីទៅទៅពីច្បាយចាញ់ម៉ែអើចាញ់ម៉ែអើហើយឈីទៅញ៉ៃច្រោះមកខ្ញុំជិះគាត់លាមិញខ្ញុំជិះលាមិញណាសុខសប្បាយមិញជូនពោសុខពីអ
vậy bây giờ anh chun lôi chun cả anh chẳng có mồ ôn ngày bon ngày tiền nhá mồ ôn á ôi mồ ôn anh cha được ân được nuôi chẳng tàu ngày nào mồ ôn anh mang tiếc cầm phải nhường lôi cả ôm ấy bon ôn sọc phun nhớ nó mồ ôn mà cái khổ cho ta là ôm ai xin đâu mà cho bay buôn cho bài tham trên mồ ôn á tật lọ ngày mầm nam ní nơi sọc ní nữa mà bài tao mồ ôn à sọc cho bài ôn á nè à hương tật ní đúng không ạ trẻ là hồ đò xăm ngay đó hương chầm bảo phía xa con gì chầm bảo mầm á nè mồ ôn ai nó hiện sạt mầm á mồ ôn ơi ôn ai có chơi chết phía xa mầm á nè à chầm bao mà con nè anh em đừng đồn đâu chứ nào bó đại con đồn đâu vậy mấy cha giờ đồn đồn không đi anh bên khó cha đi anh là núi chứ ngô nai nhá chọc mắm mắm ngô nai bắt sao để anh là núi nhá nhá cha nhóm viên hưởng môi đây một lần bật vẹn đang còn cầm thì ngày nắng á nè cha vẹn đi nhóm có viên hưởng môi tẹt tông từ lần bờ rong mà nè cọt hiền chụp nè miên vây chụp nè đây hai cọt miên tập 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 cào bốn khăm mình chụp một đi ta จ้าไปให้ตื้อกอดกับบ้านบ้านพออยู่ในทานมวยนะบ้องบ้านพออยู่ในทานมวยเตะโต้ถึงวันการลุ่มหอบเลยจังนะไงมวยกอดต้มบ้านไงจะบ่งให้ปะปนกอดนึงจีเมย์จังเพลเพิ่มหอบตะขังกลอยเราไปตื้อไงมวยจีไงบ้านบ้านปีบ่ายไงไอเราไปตื้อมีนบัวร้องมาเนี่ยกอดปีกาแผนจ้ากอดโจมันยำไอเนี่ยขนมหางนั่นนะเราไปตื้อปูนั่งกอดกับโยมันน้อยนั่งแต่อ้อยปูมาปุกโรยจ้าปูหรือมาปนทำไมนึงอ่ะมาปนชมนิตาเราไปตั้งมีนบรอกปิกานั่งกอดกระโจตะขนมหางนั่งเต้โรยนั่งกระโยมันน้อยจะเอาไอ้มือให้บรอกปิกากระทาส้มโต๊ะบองเพราะยมมือเคยนี่ยมส้มสผีแต่เกยยำหายนึงอ่ะส้มสผีนั่งเมาแต่เกยยำหายปีใบสผีนั่งโยเมาเราไปโยสผีไอ้เต้กอดขัดขลันมือให้กอดกับมองแทนส้มสโลมาจูไถมาชนางเมาไอ้มาจานเมากดหัดคลันหายนะกดก็กระมองตามนังเตกระมองตามหัดจ้ากระมองตามการหัดบวกกดไปสายล้างสายล้างบรอปิกานังมาเตี้ยก็กระส้มสผีปีใบนังเตี้ยน้ำใบยมหัดคลันก็ไปหัดคลันหายกระทาส้มสลอกระโกสัจชุกมาจานมาเอาหมวยใบซอมวยยอมมาเตี้ยก็ไปสายล้างสายล้างบุกโรยนังกดจังสาละบ้องนะกดจังสาละบ้องปูแดบกาแพลยังทาตาเมียนสมัติเพียบพัดดอกกับรถน่ะเดี๋ยวไปตื้อจะส่งแบบไฟโตตรังจำนวนนี้เดี๋ยวไปตื้อเดี๋ยวไปไงสายปูมวยปีกานั่งมาเตี้ยกดกระโยลีโอปนกดนั่งมาจูดเลยสับผีได้เก็บได้สับผีได้สะอาดนั่งยอมมาจูดเลยนั่งยอมมาจูดให้กับไอ้ตื้อบล็อกปีกานั่งเดี๋ยวไปบล็อกปีกานั่งหัดจมนี่ตาทักการนั่นนังแม่เหรอเรื่องบอลและเองเด่นใหญ่ๆกินสาวมุนนั่งจ้าผิดรอบหัดจังได้จ้าให้ตามเหยียดเรื่องนี้นี่เกี่ยวกับสงการคันเตะพอยโตปีชนะปกไม้บองโอในกระปงแต่ตุสนานในตามเกียรติธรรมของนายผู้ท้าเรื่องนี้นี่เกี่ยวกับเดาะสรองในเฮืองมีสกเกมาเตมันแม่นสกมายังไงจังตกกรอนจิกาสตับกำซานจ้าในแวะคราวยังหนึ่งวันจุบในจีบันต่อเตี้ยสำหรับแวะนี้สกเกและกินแอบมีชีสมอันงานสำหรับมวยแพร่สันจ้า